បាទសូមគ្រុបជំរាបសួរពុកម៉ែបងប្អូនដែលនិយមតាមដានស្នាពេញចំណេះដឹងផ្សេងផ្សេងតាមបណ្ដា YouTube ទាំងអស់គ្នាខ្ញុំបាទសូមជូនព័ត៌មានក្រោមចំណងជើងថាចិត្តល្អណាស់ទីបំផុតមានប៉ៃលិនដែលកាមេរ៉ាស្រីមុនទិញពីផ្សារកសិផលធម្មជាតិលែងនវវត្រាបានដឹកមុខដបទៅហើយនិងត្រៀមចែកបងប្អូនដោយអត់កាត់ថ្លៃនៅថ្ងៃស្អែកក្នុងម្នាក់ៗទទួលបានរហូតទៅដល់ បាទសូមរំលឹកផងឡើងវិញដែរថាកាលពីថ្ងៃទី4ខែកញ្ញាឆ្នាំ2021នេះទិព្វនឹងកន្លងផុតទៅ7មួយសប្តាហ៍នេះខេត្តលោកខេមរៈស្រីមុនបានប្រកាសថាលោកនឹងពេញផ្លែមាន5តោនពីផ្សារកសិផលធម្មជាតិលែងនវត្រាដើម្បីចែកជូនបងប្អូនបរិភោគដោយមិនគិតថ្លៃបាទនៅទីបំផុតមុននេះបន្តិចទៀតថ្ងៃទី10ខែកញ្ញាឆ្នាំ2021 មានតែលោកបានបញ្ជាទិញបានដឹកមកដបទាររបស់រាជចម្រៀងរូបនេះហើយប៉លោកខេមរៈស្រីមុនបានភ្ជាប់សារក្រឡីមួយថានឹងទីដែលត្រូវមុខទៅទួច្បះច្បាស់ថាមាន பை លិនដែលខ្ញុំបានបញ្ជាទិញពីផ្សារកសិផលធម្មជាតិរបស់អ្នកអុកញ៉ាលេងឥវត្រាបានមកដល់កែអថាងខ្ញុំបាទហើយពេលនេះខ្ញុំត្រៀមចិត្តចាយមាន பை លិននេះទៅដល់មណ្ឌលនឹង អាចម៉ោង9បាទបងប្អូនអាចមុខទៅទូយយកមាននៅក្នុងមួយអ្នក5គីឡូដោយឥតកត់ថ្លៃទឹកទៀររបស់ខ្ញុំបាទនឹងសូមអធិស្ឋានមានមានកំណត់มันអាចជូនបងប្អូនបានគ្រប់គ្នានោះទេបាទទីតាំងបាទឃើញតងវើបែបនេះមហាជនទូទៅសំដែងក្តីរំភើបនិងរីករាយយ៉ាងខ្លាំងថែមទាំងកោតសរសើរថាល្អណាស់បងអរគុណអាយដលចាំខ្ញុំទៅយក ទកឲ្យ5គីឡូផងបាទចង់បានមានមជ្ឈមទេតែអ្វីជាពិសេសបានជួបមុខបងស្រីនិងអាយដលជួបខានជួបយូរហើយបាទចិត្តល្អណាស់អាយដលអរគុណនៅទឹកចិត្តសុខរសធរបស់បងបាទដូច្នេះព័ត៌មានគឺមានតែប៉ុណ្្នឹងដើម្បីកុំឲ្យបងប្អូនរងចាំយូរសូមមេត្តា Subscribe និង Like ទៅកាន់ Channel របស់ខ្ញុំបាទដើម្បីទទួលបានព័ត៌មានថ្មីថ្មីបាទសូមអរគុណសូមជម្រាបលា